ខ្ញុំប្រកាសណាទទួលស្គាល់ហើយការពិតខ្ញុំប្រកាសណាដើរទៅមុខហើយតែពេលខ្លះខ្ញុំប្រកាសណាមិនអាចទទួលបានទុក្ខវេទនាផ្លូវចិត្តចំពោះបញ្ហាដែលមិនអាចដោះស្រាយបានដូចជាគឺ1ឃ្លាតឆ្ងាយពីញាតិមិត្ត2ឃ្លាតឆ្ងាយពីឪពុកម្ដាយ3ឃ្លាតឆ្ងាយពីកូនតើខ្ញុំកណាត្រូវដោះស្រាយយ៉ាងម៉េចហ្នឹងហើយតាមពិតបញ្ហាវានៅក្នុងផ្លូវចិត្តដោយព្រះធម៌សម្ដែងថាគោសនិងគោខ្មៅវាអត់មានជាប់គ្នាទេក៏ប៉ុន្តែដែលវាជាប់គ្នាពីព្រោះតែខ្សែមែនទេហ្នឹងហើយអញ្ចឹងវាមកពីជាប់ខ្សែនឹងឯងប៉ុន្តែជាការពិតបុថុជននឹងវាកាត់មិនបានទេឲ្យទទួលស្គាល់ការពិតនឹងទៀតមិនបាច់ប្រឹងទេកាត់មិនបានកុំប្រឹងតាមធัวថាកុំជាប់ជំពាក់កុំអីកុំប្រឹងតាមពាក្យកុំហ្នឹងកុំប្រឹងតាមអាពាក្យកុំហ្នឹងអញ្ចឹងពាក្យនេះជាវោហារនៃការទេសនាប៉ុន្តែតាមពិតត្រូវយល់នៅពេលដែលញាតិញោមយល់ធម៌ពិតប្រាកដធម៌បដិបត្តិអត់បង្ខំទេគ្រាន់តែយើងបង្ខំចិត្តបដិបត្តិហ្នឹងក៏ដើរខុសធម៌ដែរអញ្ចឹងណាឧទាហរណ៍នៅពេលដែលចូលទៅដល់ធម៌មែនទែនគ្រាន់តែទទួលស្គាល់ការពិតឥឡូវចិត្តនឹកកើតឡើងនឹកគឺវានឹកហើយប៉ុន្តែសតិដឹងតន់ថាចិត្តហ្នឹងជាចិត្តអីព្យាយាមដឹងវាអញ្ចឹងព្យាយាមដឹងអញ្ចឹងដូចយើងឈឺឥឡូវយើងដឹងថាឈឺហើយគ្រាន់តែដឹងឈឺប៉ុណ្ណឹងមានផ្លូវគឺមានផ្លូវទៅរកពេទ្យតែមកវាខ្លាចតែអត់ដឹងដូចជានៅក្នុងសតិប្បដ្ឋានសូត្របងសម្ដែងថារាគៀងវាចិត្តតាំងរាគៀងចិត្តតន្តបជានេតិឃើញទេសូម្បីចិត្តប្រកបទៅដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈសួរថាចិត្តរាគៈចិត្តល្អចិត្តអាក្រក់ចិត្តអាក្រក់អញ្ចឹងបើអ្នកពិចារណាធម៌មិនមានចិត្តអាក្រក់ជាប់ជំពាក់នៅក្នុងនឹងទេមានពិចារណាធម៌នឹងកើតទេមានពិចារណាធម៌នឹងកើតទេអត់ទេមិនមែនបានន័យថាអ្នកបដិបត្តិធម៌នឹងចិត្តនឹង perfect ទេចិត្តនឹងល្អឥតខ្ចោះមិនមែនទេកុំយល់អញ្ចឹងអ្នកដែលផ្ដើមបដិបត្តិធម៌នោះណាលោភៈទោសៈមោហៈនៅទាំងអស់អ៊ីសាចំណែននិន្ទាកំណាញ់នៅទាំងអស់គឺមិនមែនបានន័យថាបដិបត្តិធម៌នោះអស់អាហ្នឹងមិនមែនទេបើអស់បដិបត្តិធ្វើអីបើអស់ហើយហ្នឹងមកពីវានៅមានបានយើងបដិបត្តិត្រូវការកុសលបើអស់របស់ហ្នឹងចិត្តមិនមែនជាកុសលអកុសលទេគឺជាកិរិយាជាព្រះអរហន្តហើយប៉ុន្តែអ្នកដែលបដិបត្តិហ្នឹងយើងកុំបន្ទោសឬបដិបត្តិធម៌យូរហើយវិញអញ្ចឹងថានៅតាគឺមនុស្សឈឺកំពុងតែព្យាបាលតើអញ្ចឹងណាហ្នឹងហើយប៉ុន្តែវាក្រាន់បើជាងមនុស្សឈឺហើយអត់ព្យាបាលណាហ្នឹងហើយវាក្រាន់បើជាងអ្នកឈឺហើយអត់ព្យាបាលមិនមែនបានន័យថាអូគ្រាន់តែដឹងឈឺជាមែនទេដឹងឈឺនៅតែឈឺអញ្ចឹងប៉ុន្តែយើងរកវិធីព្យាបាលចាប់ផ្ដើមលេបថ្នាំដូចកើតល្បែងអញ្ចឹងកើតល្បែងលេបថ្នាំត្រូវប្រហែលខែ6ខែ9ខែហ្នឹងគ្រាន់រោគផ្លូវកាយត្រូវលេបថ្នាំប៉ុណ្ណឹងហើយដល់តែពេលឈប់ខានអីលេបសារដើមជឿរោគផ្លូវចិត្តយើងឈឺពីកាលយូរហើយតាំងជាតិមុនឈឺយូរហើយរ៉ាំរៃរីងរៃមហារីងរៃហើយអញ្ចឹងមិនមែនព្យាបាលបន្តិចជាទេកុំអួតសូម្បីអាត្មានេះអាត្មាមិនដែលអួតថាអាត្មាមិនទេអាត្មាគ្រាន់តែបានដឹងថានេះខុសនេះត្រូវតែអាត្មាមិនដែលអួតថាចិត្តអាត្មាល្អទេយល់ទេដូចគ្នាអញ្ចឹងថាយ៉ាងហោចយើងដឹងថាយើងឈឺអីអញ្ចឹងណាអញ្ចឹងរោគមិនមែនជាដោយសារដឹងថាឈឺអីទេវាទល់តែព្យាបាលយល់ទេញាតិញោមខ្លះទៅតែស្ដាប់ធម៌ដំបូងដូចច្បាស់ណាស់អញ្ចឹងណាដូចច្បាស់ណាស់អញ្ចឹងដូចញោមម្នាក់ដែលគាត់ប្រកាយវិធម្មគាត់ដែរកាលនោះគាត់អត់ទាន់មានចៅដល់ទៅពេលកូនគាត់រៀបការគាត់ដល់តែបន្តិចហ្នឹងកូនខ្ចីហើយអាត្មាថាណាអត់ទេដឹងប៉ុណ្ណេះអត់ទេណាអត់ទេថាកុំតន់អួតថាកុំតន់អួតឡើយហ្នឹងហើយនៅពេលវាមិនតន់មកដល់វាមកដល់ហើយវាមិនអីចាំប្រាប់អាត្មាតែរឿងដែលមិនតន់មកដល់ហើយនៅស្ងៀមហើយចិត្តស្ងប់ចេះកុំតន់ប្រាប់ចាំវាមកដល់ហើយនៅតែអត់អីចាំប្រាប់មានអីយកទៅបាត់ទៅយូរពកូនមកបង្ហាញថាកុំអួតឡើយញាតិញោមយើងត្រូវយល់ចំណុចនឹងមួយទៀតនៅពេលដែលយើងយល់ការពិតណាអញ្ចឹងបានព្រះអរហន្តលោកអត់ប្រកាន់ទេមនុស្សកំពុងជេរក៏ដោយកំពុងស្អីក៏ដោយព្រះអង្គអត់ប្រកាន់ទេដោយសារអីដោយសារដឹងថាមេរោគរបស់វាគឺកិលេសដែលញ៉ាំងកាយវិញ្ញាតឬក៏វិច័យវិញ្ញាតឲ្យចេញយើងយល់ការពិតហ្នឹងហើយដូចមនុស្សមានជំងឺអញ្ចឹងយើងមិនឲ្យគ្នាឈឺមិនបើវាមានជំងឺពីក្នុងមកនឹងអញ្ចឹងហើយឈឺយូរហើយទៅមកចាក់ថ្នាំមកជុលហ្នឹងមកជា លឿនមែនទេវាឈឺយូរហើយជំងឺផ្លូវចិត្តនេះឈឺក្នុងសង្សារវដ្តមិនមែនទៅឈឺឥឡូវទេញាតិញោមថាដឹងដែរតែដឹងដែរតែវានៅតែអញ្ចឹងឯងព្យាយាមដឹងណាព្យាយាមដឹងទៀតញាតិញោមថាចុះជួនកាលចិត្តចេះរវើរវាយថ្វាយគុំព្រះវាទៅឯណាព្យាយាមដឹងអារវើរវាយនឹងទៀតអាហ្នឹងគឺឧទ្ធច្ចៈព្យាយាមដឹងវាអូអានេះឧទ្ធច្ចៈតាឃើញទេទោះបីពេលហ្នឹងយើងឈប់គិតគុណប្រតនត្រ័យក៏ដោយតែគិតចិត្តហ្នឹងជាចិត្តអីស្គាល់វាអញ្ចឹងស្គាល់វាយូរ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 រៀនស្គាល់ហ្នឹងហើយដែលទៅតាមដានចិត្តណោះមិនមែនគិចពីវាទេអញ្ចឹងបានព្រះអង្គសម្ដែងថាម៉េចមនាលភិក្ខុទាំងឡាយបើអ្នកទាំងឡាយវិនិច្ឆ័យរឿងអ្នកដទៃមិនបានកុំខ្វល់មកគិតរឿងខ្លួនឯងវិញទុកពេលគិតខ្លួនឯងវិញដូចជាបរោះស្ត្រីពេញកន្លោះក្រមុំមុនចេញទៅណាមកណាតែងតែឆ្លោះមុខខ្លួនឯងក្នុងវត្ថុថ្លាមានទឹកឬក៏កញ្ចក់ដើម្បីឲ្យដឹងថាមានប្រឡាក់អត់ប្រសិនបើឆ្លោះហើយវាឃើញប្រឡាក់តើបរោះស្ត្រីកំឡោះក្រមុំនោះធ្វើម៉េចគឺពិតជាសម្អាតចេញយើងដែលចេះតែមើលទោសអ្នកដទៃមកពីភ្លេចមើលកញ្ចក់ក្រោកឡើងមកមើលមុខគេភ្លេចលុបមុខខ្លួនឯងមែនទេមិនបានស្អាតមុខខ្លួនឯងទេតែធាតុពិតយើងចូលចិត្តសម្អាតខ្លួនតែចិត្តយើងអត់ចូលចិត្តទេមែនទេហ្នឹងហើយអញ្ចឹងវាទល់តែឆ្លោះទៅស្អីជាជ្រឿងឆ្លោះមើលចិត្តរបស់យើងអញ្ចឹងពេលដែលឆ្លោះមិនមែនឆ្លោះមើលតែកន្លែងស្អាតទេកន្លែងមិនស្អាតក៏មើលដែរមិនអញ្ចឹងឆ្លោះមុខណាយើងមិនមែនមើលតែភាពស្អាតទេបើស្អាតក៏យើងពេញចិត្តទៅបើមិនស្អាតយើងលាងចេញទៅដូចយើងឆ្លោះមើលស្អីជាគ្រឿងឆ្លោះគឺសតិមានសតិតាមរលឹកតើចិត្តកំពុងគិតអីសំបីចិត្តកំពុងតែជាប់ចម្ពាក់ហ្នឹងតែចិត្តអីអាហ្នឹងរៀនដឹងអាហ្នឹងមេរៀនធម៌ហ្នឹងមិនមែនរៀនតាមសភៅទុកក្នុងសភៅគឺមកតាមដានពេលអាចិត្តគិតហ្នឹងឧទាហរណ៍មោហៈមូលចិត្តពីរដួងឧបេក្ខាសហកតាំងឧទ្ធច្ចៈសម្បយុតាំងអសង្ខារិកាំងមិនមែនរៀនដើម្បីសូត្រទេមិនមែនរៀនដើម្បីសូត្រទេតែសូត្រគ្រាន់តែឲ្យចាំណាមិនមែនរៀនដើម្បីសូត្រក៏ប៉ុន្តែយើងត្រូវសូត្រដើម្បីចាំមានអត់ឲ្យសូត្រទេណាស្ដាប់តនេះពេលហ្នឹងមិនមែនរៀនដើម្បីសូត្របើរៀនដើម្បីសូត្រគឺចាំញាតិញោមថាចប់ហើយតែមិនដែលនៅសូត្រថាសូត្រដើម្បីកុំឲ្យវាភ្លេចតែប៉ុណ្ណេះទេធម៌នឹងនៅពិតប្រកបមិនមែននៅក្នុងសៀវភៅទេគឺនៅក្នុងពេលចិត្តរវើរវាយនឹងឯងស្គាល់ថាអូអានេះរវើរវាយតែមិនមែនស្គាល់ពេលអូឧទ្ធច្ចៈនឹងប្រែថារវើរវាយអូឧបេក្ខានឹងប្រែថាកណ្ដាលវានៅសៀវភៅហ្នឹងវាមិននៅនេះណាតាមពិតធម៌មែនទេវានៅនេះទៅបុរាណនិយាយថាម៉េចរោគធម៌រោគកាយរោគបាយរោគឆ្នាំងធម៌កម្ពីដីកាយើងច្រឡំមិនមែននៅតំណឹងឯអ្នកខ្លះទៀតថាអូវាកាពីនឹងបកទៅវិបត្តិចេញដូចញោមសួរម្សិលមិញអញ្ចឹងតាមពិតกระดาษហ្នឹងកាពីក៏ដោយស្លឹករឹតក៏ដោយกระดาษតាស្លឹកឈើតាមានស្អីអ្នកខ្លះថាធម៌នៅណាធម៌ក្នុងបៃដកមែនទេធម៌នៅណែធម៌នៅក្នុងរាងកាយយើងនេះពីព្រោះអីធម៌និយាយថាម៉េចកុសលាធម្មាធម៌ជាកុសលកុសលនៅហ្នឹងនៅណែអកុសលាធម្មាធម៌ជាអកុសលអូស្លឹកសភៅហ្នឹងអកុសលប៉ុន្តែយើងត្រូវការវាដូចយើងកាន់ផែនទីអញ្ចឹងនេះប្រទេសអាមេរិកនេះប្រទេសកម្ពុជាហើយសួរមែនទេមកប្រទេសកម្ពុជានៅហ្នឹងប្រទេសកម្ពុជានៅលើផែនដីនេះទេមិននៅលើกระดาษទេប៉ុន្តែគេហៅថាផែនទីពិភពលោកគូខ្វោកបើសិនជាផែនដីវានៅហ្នឹងដុតกระดาษហ្នឹងចោលដីហ្នឹងអាលាយព្រោះវាឆេះតែกระดาษតាពីព្រោះវាជាกระดาษសភៅដូចជាផែនទីទេតែធម៌ពិតប្រាកដនៅក្នុងរាងកាយរបស់យើងនៅក្នុងចិត្តរបស់យើងអញ្ចឹងឃើញសភៅមិនមែនឃើញធម៌ទេឃើញត្រឹមរូបអញ្ចឹងបានអ្នកខ្លះអានទៅថាដែរតែយល់អ្នកខ្លះអត់យល់ពីព្រោះយល់នៅក្នុងសភាវៈឯណាយល់អត់ទៅសម័យព្រះគេអត់មានសភៅអានមកគេស្ដាប់យល់ហ្នឹងណាស្ដាប់យល់ឲ្យសម្រេចធម៌ពីព្រោះអីធម៌វាមិនមែននៅហ្នឹងទេមកពីបញ្ញាយើងវាអន់ត្រូវការនោះញាតិញោមយល់ធម៌នៅណាឥឡូវមកសួរធម៌នៅណាហ្នឹងហើយមិនមែននៅលើគេថាទេអាត្មាសរុបបន្តិចចុះដើម្បីបញ្ចប់រឿងជាប់ជាពាក់ញាតជាប់ជាពាក់ឪពុកកូនណាណាទៅកាត់ដាច់នោះមិនមែនត្រូវឲ្យយើងរៀនកាត់ទេតែឲ្យត្រូវយើងរៀនដឹងអញ្ចឹងណាការបដិបត្តិហ្នឹងរៀនដឹងអូចិត្តហ្នឹងវាចេះរៀនអញ្ចឹងណារៀនដឹងណារៀនម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចឲ្យវាយល់ដូចយើងរៀនឆ្លោះមុខអញ្ចឹងមុខហ្នឹងវាប្រឡាក់យូរលុបវាមិនងាយជ្រះប៉ុន្តែឲ្យដឹងយូរទៅចេះរង្គិះណាឲ្យដឹងថាហ្នឹងវាជាទោសអាហ្នឹងវាជាស្អីអញ្ចឹងរៀនដឹងអញ្ចឹងទៅវិញអត់មានរៀនកាត់ទេកាត់មិនដាច់ទេកាន់តែកាត់កាន់តែនេះញាតដូចចិត្តញាតញោមកាន់តែកុំគិតវាតែគិតមែនណាទេហៅថាគេជេរអីមកអញឈប់គិតព្រឹត្តតែគិតឡើងនៅតែនឹកឃើញអញ្ចឹងងៀងវាថាឲ្យអញគេថាឲ្យអញ ប៉ុន្តែយើងបដូរអារម្មណ៍យកគិតវិញឈប់យកអញនឹងយកមកគិតទៀតណាគិតថាអូសំឡេងមកប៉ះនេះវាគ្រាន់តែសត្វទីអារម្មណ៍តាអូតាមធម៌និយាយថាអាលឺមិនពីរោះហ្នឹងអាហ្នឹងវាជាអកុសលវិបាកតែឃើញវាបធូហ៎ឃើញបធូហ៎បើយើងប្រឹងអត់គិតរឹតតែគិតពីព្រោះយល់តែគេថាឲ្យអញឃើញទេអស់រឹតគិតទៅចុះអាអញហ្នឹងស្អីអូអាអញហ្នឹងធម៌និយាយថាហ្នឹងសេចក្តីប្រកាន់ណាជាសកាយទិដ្ឋិតាហើយប្រកាន់ថាអញគ្រាន់បើប៉ុណ្ណឹងដែរគេថាឲ្យអញអូអាហ្នឹងមាននេះតារៀនគិតចឹងឃើញទេអាឡ័យតែគិតហ្នឹងឃើញវាធូរហ៎យល់ហ្នឹងអាមិនត្រូវប្រឹងគិតអញគុំគិតអូកាន់តែខឹងឡើងនេះគឺជាវិធីសាស្ត្រគឺអញ្ចឹងដោយព្រះអង្គសម្ដែងប្រាប់ពាហយៈអញ្ចឹងខ្លីតែខ្លឹមព្រះអង្គថាម៉េចទិដ្ឋេទិដ្ឋមត្តតាំងបវិសតិណានៅពេលដែលចិត្តឃើញកើតឡើងវាមានត្រឹមតែជាធម្មជាតិឃើញទេតាមដានអញ្ចឹងវាអត់បានទៅចាប់តែជាប្រុសជាស្រីដែលយើងឃើញហ្នឹងគឺឃើញធម្មជាតិឃើញហ្នឹងកើតឡើងមកគឺចក្ខុវិញ្ញាណហ្នឹងកើតឡើងសុទេសុតមត្តតាំងបវិសតិនៅពេលដែលលឺហ្នឹងវាមានត្រឹមតែជាធម្មជាតិលឺវាមិនមែនប្រុសមិនមែនស្រីចូលមកទៅជាយើងទេវាមានអីទាំងអស់គឺជាធម្មជាតិដែលលឺសំឡេងមុទេមុតមត្តតាំងហ្នឹងរាប់3បញ្ចូលគ្នាគឺធំក្លិនដឹងរសដឹងផតថាពៈហ្នឹងវាមានតែរបស់ហ្នឹងវិញ្ញាទេវិញ្ញាតមត្តតាំងនៅពេលដែលចិត្តគិតរឿងគ្រប់ទាំងអស់វាមានត្រឹមតែវិញ្ញាណយើងអត់មាននៅក្នុងហ្នឹងទេទោះបីជាវិបស្សនាញាណមិនតាន់កើតឡើងឲ្យតែយើងព្យាយាមគិតវាអូអានេះចិត្តតាអូអានេះអារម្មណ៍តាវាដកពីមនុស្សដកពីគេពីអញចេញមកណាអាត្មាធ្លាប់គេថាឈឺចិត្តអស់ពីយប់ដែរតែអាត្មាឃើញអានិសង្សធម៌ណាញាតិញោមបរៀនធម៌គេហើយហ្នឹងបរៀនថាកុំប្រកាន់អញ្ចឹងមិនថាគង្គក់លក់ថ្នាំស្រែងហ្នឹងអាកាលហ្នឹងអាត្មានិយាយស្ដីបដៅលោកហ្នឹងវាត្រូវក្មួយរបស់គណៈកម្មការវត្តហ្នឹងមិនមែនវត្តអាត្មារងឯងវត្តផ្សេងអាត្មាទៅបរៀនហ្នឹងដល់ប៉ះក្មួយគេអញ្ចឹងទៅគេទៅរាយការណ៍ប្រាប់អ៊ំគេហ្នឹងជាប្រធានជាគណៈកម្មការវត្តហើយអាត្មាកំពុងតែធ្វើខ្លួនឯងឲ្យវាចិត្តនឹងកុំឲ្យវាស្រាលឲ្យវាចិត្តធ្ងន់ទៅផ្ដើមបរៀនធម៌បន្តិចណាហ្នឹងពីមុនកាចណាដែរដល់គាត់ដើរពីជើងមកតម្រង់មកគាត់អាត្មាសាមណេរសួរញោមទៅណាហេទៅស្ដីឲ្យលោកគ្រូបន្តិចចំលឺខ្លាំងម៉េះគាត់ថាលេងថាមែនមកដល់គោះទ្វារមកចេញទៅអាត្មាអប់រំចិត្តខ្លួនឯងជាស្រេចគាត់និយាយចេញគាត់លើកស្អីចេញគាត់ស្ដីឲ្យមែនអត់អីអាត្មាតែជាល្អអត់អីប៉ុន្តែដល់ទៅដេកយប់គិតមកគិតពាក្យគាត់សារឡើងវិញអូអានឹងបែកផ្សែងមកប៉ុន្តែពេលគាត់ថាទទួលបានព្រោះវាតាំងចិត្តហ៎តាំងចិត្តថាអីថាទៅអត់ប្រកាន់ទេហ្នឹងហើយទឹមប្រកាត់ភ្លើងតិចវាមិនតាន់ឆេះដល់ពេលហើយនឹកគិតទៅឯងខំបរៀនធัวគេមកកកោកហ្នឹងទីបំផុតគេចេះតែមកស្ដីឲ្យលោកគ្រូបន្តិចគិតម្ដងបន្តិចដេកលេងលក់ហ្មងឆេះហ្មងហ្នឹងភ្នក់ភ្លើងក្នុងចិត្តវាឆេះគេថាឲ្យអញគេថាឲ្យអញគេថាឲ្យអញនិយាយឲ្យគេល្អសោះគេថាឲ្យអញគេថាឲ្យអញឃើញទេឃើញខ្លួនយើងវាមុតទេពាក្យសម្ដីនៅតែមាត់គេនោះទេប៉ុន្តែអាសេចក្តីត្រេះរិះវាមុតណាវិតកៈហ្នឹងវាត្រេះរិះអាពាក្យគេហ្នឹងវាមុតហ្នឹងដេកអត់លក់ពីយប់ពីថ្ងៃឆាន់ក៏មិនបានអីក៏មិនបានដែរនឹងឈឺពេទ្យមកសួរឈឺអីមើលឈឺអីមិនឈឺអីមើលគេដាក់សរោមដាក់អីបានរលឹកទៅដល់ធម៌គាថាមួយដែលព្យាបាលអាត្មាជាតែមកប្រព្រឹត្តភ្នែកទីមួយនឹកឃើញតែទេហើយខ្លួនឯងរហងៃបរៀនគេថាម៉េចនឹងទីមួយហើយនឹករធម៌ពិចារណាអាត្មានឹកនៅកន្លែងថាយើងជាអ្នកបួសផងហើយយើងជាតួអង្គមួយដែលថាជាអ្នកអប់រំចិត្តផងបាននឹកឃើញរឿងបញ្ចគទាយុព្រាមកន្លែងថាតើបុគ្គលដូចម្ដេចដែលឈ្មោះថាភិក្ខុនោះព្រះអង្គសម្ដែងថាសัพពសោនាមរូបស្មឹងយសណដ្ឋិមមេយិតាំងអសតាចនសោចតិសវេភិក្ខុតវិចតិយកកសែតដែលខ្លួនឯងសម្ដែងប្រាប់គេនឹងយកមកស្ដាប់វិញប្រែថាបុគ្គលណាសេចក្តីប្រកាន់ដោយសពគ្រប់មិនមាននៅក្នុងនាមរូបសេចក្តីប្រកាន់ដោយសពគ្រប់ក្នុងនាមរូបមិនមានដល់បុគ្គលណានឹងតាមន័យធម៌មានន័យថាបុគ្គលណាដែលអត់មានប្រកាន់នៅបញ្ចខណ្ឌនេះនាមរូបនេះថារូបជារបស់ខ្លួនវេទនាជារបស់ខ្លួនសញ្ញារបស់ខ្លួនណានឹងអធិប្បាយទៅអញ្ចឹងម្យ៉ាងទៀតនៅពេលដែលអសតាចនសោចតិសវេភិក្ខុតវិចតិម្យ៉ាងទៀតទោះបីជារូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវាវិនិច្ឆ័យទៅក៏បុគ្គលនោះអត់ស្ដាយដែរ អត់ស្ដាយថាអូរបស់អញវិនិច្ឆ័យហើយរបស់អញសាបសូន្យហើយបើយើងអត់ប្រកាន់ផងបានអីមកប្រកាន់ថាវិនិច្ឆ័យព្រោះយើងអត់ប្រកាន់ថាវាជាខ្លួនហ្នឹងហើយវាត្រឹមតែជានាមរូបអញ្ចឹងធនវាសម្ព័ន្ធគ្នាការដែលវាបាត់ទៅយើងសោកសៅយើងសោកសង្រេងព្រោះយើងគិតថាហ្នឹងវាជារបស់យើងឥឡូវវាបាត់ហើយនៅក្នុងហ្នឹងព្រះអង្គឧទាហរណ៍មួយឧទាហរណ៍ថាមានមនីភិក្ខុទាំងឡាយឧទាហរណ៍គេបោះសម្រាមអញ្ចឹងគេយកទៅជន់មកគេយកទៅដុតផងតើអ្នកមានភ័យខ្លាចទៅអូអញវិនិច្ឆ័យហើយអញសាបសូន្យហើយមានភ័យចឹងអត់មិនចឹងភិក្ខុបានមិនភ័យព្រោះសម្រាមហ្នឹងមិនមែនជាខ្ញុំព្រះអង្គមិនមែនជាខ្លួនខ្ញុំព្រះអង្គទើបខ្ញុំព្រះអង្គអត់ភ័យយ៉ាងណាមិញបុគ្គលដែលភ័យព្រោះតែការបាត់បង់បញ្ចខណ្ឌនេះពីព្រោះតែប្រកាន់ថារូបជាខ្លួនវេទនាជាខ្លួនសញ្ញាជាខ្លួនសង្ខារជាខ្លួនវិញ្ញាណជាខ្លួនបើកាលណាបានគិតពិចារណាដោយឃើញដោយបញ្ញាថារូបជារបស់ដទៃជារបស់កើតពីបច្ច័យមិននៅក្នុងអំណាចរបស់អ្នកណាទេសញ្ញាក៏ជារបស់ដទៃសង្ខារក៏ជារបស់ដទៃវេទនាហើយនឹងវិញ្ញាណជារបស់ដទៃអ្នកក៏រមែងមិនតក់ស្លុតដូចគ្នាអញ្ចឹងសេចក្តីតក់ស្លុតកើតពីតណ្ហានិងឧបាទានដែលចាប់ប្រកាន់នៅជីវិតនេះថាជារបស់ខ្លួនប៉ុន្តែទីបំផុតទោះយើងប្រកាន់ថាជាខ្លួនឬក៏មិនរបស់ខ្លួនវាគង់តែរលាយដូចគ្នាឃើញទេលោកបញ្យល់តទៅទៀតយើងទៅហួងហៃរបស់ខាងក្រៅមិនបើរបស់ខាងក្នុងហួងហៃអត់កើតផងហ្នឹងដៃជាទីស្រឡាញ់ជើងជាទីស្រឡាញ់ថែរហូតមកបន្តិចទៀតទៅភ្លើងឆេះអស់ហើយហ្នឹងហើយចុះជំនុំតអ្នកដទៃហើយមាត់ខ្លួនយើងឃុំគ្រោមមិនបានផងហ្នឹងចុះមាត់គេខត់មិនគេចង់និយាយអីគេនិយាយហ្នឹងហើយដាក់អាទៅហ្នឹងមកថាសំបីតែខ្លួនយើងនេះមិនឲ្យវាវិនិច្ឆ័យអត់បានផងទៅហួងហែងរបស់ខាងក្រៅមិនបញ្យល់ខ្លួនឯងដេកលក់ភ្លឹងបាត់បាច់ដាក់សរោមអីអាលីងរោគផ្លូវចិត្តថ្នាំពិសេសណាស់យល់ទេ?